بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاتهឥឡូវយើងបន្តមេរៀនរបស់យើងតទៅទៀតតកតងនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងអញ្ចឹងយើងដល់ការមានជំនឿជាមួយនឹងបណ្ដារ៉ាសូលឬក៏អ្នកនាំសាររបស់អល់ឡោះជាម្ចាស់តែមុនយើងដល់ចំណុចទី3គឺកាតព្វកិច្ចរបស់យើងចំណុចទី4កាតព្វកិច្ចរបស់យើងដែលយើងត្រូវបំពេញចំពោះបណ្ដារ៉ាសូលហើយក្នុងចំណោមកាតព្វកិច្ចនោះមានច្រើនគឺយើងដល់ចំណុចទី3យើងចាប់ផ្ដើមនៅចំណុចទី3គឺការមានជំនឿថាពួកគាត់មានឧត្តមភាពបានន័យថាមានហ្វាឌីឡាត់ជាងអ្នកផ្សេងក្នុងចំណោមមនុស្សលោកទាំងអស់បានន័យថាបណ្ដារ៉ាសូលទាំងអស់គឺពួកគាត់ល្អជាងមនុស្សធម្មតាល្អជាងមនុស្សធម្មតាមនុស្សធម្មតាទោះបីក្នុងកម្រិតណាក៏ដោយមនុស្សយើងធម្មតាទោះបីល្អកម្រិតណាក៏ដោយនៅតែអត់តន់ស្មើនឹងកម្រិតរបស់បណ្ដានាប៊ីនិងរ៉ាសូលទេបណ្ដានាប៊ីនិងរ៉ាសូលទោះបីអ្នកនោះគាត់គិតថាគាត់នឹងល្អប៉ុណ្ណាក៏ដោយព្រោះអ្នកខ្លះគាត់ថាអូវ៉ាលីបកកែអញ្ចេះបកកែអញ្ចោះទោះបីអ្នកហ្នឹងបកកែប្រសិនបើគាត់បកកែមែនយើងអត់និយាយទេអ្នកដែលព្រោះអ្នកខ្លះគាត់ជាកុហកប្រសិនបើគាត់បកកែមែនក៏មិនដល់កម្រិតបណ្ដានាប៊ីនឹងរ៉ាសូលដែរហើយគ្មាននរណាម្នាក់អាចមានឋានៈស្មើពួកគាត់ឡើយអត់មានទេអត់មានអ្នកណាម្នាក់ស្មើពួកគាត់ទោះជាកម្រិតនៃការធ្វើបុណ្យកុសលបែទោះបីគាត់ធ្វើប៉ះឡើយច្រើនអ្នកណាក៏ដោយកម្រិតនៃការខ្លាចចំពោះអល់ឡោះបែកម្រិតនៃតក្វារបស់គាត់ការខ្លាចរបស់គាត់នឹងខ្លាំងកម្រិតណាក៏ដោយដោយហេតុថាសាររបស់អល់ឡោះជាម្ចាស់គឺជាការជឿរឹះរបស់អល់ឡោះបានន័យថាសាររបស់អល់ឡោះដែលអល់ឡោះបានបញ្ជូនឲ្យគាត់នាំសារនឹងមកឲ្យយើងទាំងអស់គ្នានឹងគឺជាការជឿរឹះរបស់អល់ឡោះសុបហានាហូវតាឡាហើយអល់ឡោះមិនជឿរឹះអ្នកដែលអន់នេះអល់ឡោះមិនជឿរឹះអ្នកដែលទន់ខ្សោយអ្នកដែលមិនល្អទេអល់ឡោះមែនទេអញ្ចឹងអល់ឡោះជឿរឹះអ្នកដែលល្អបំផុតអ្នកដែលល្អបំផុតដែលត្រង់ចង់ប្រទានដល់អ្នកណាម្នាក់ដែលត្រង់មានចេតនាចង់ក្នុងចំណោមភវៈដែលត្រង់បង្ការទាំងអស់ហើយក្នុងចំណោមមកលោកទាំងអស់ក្នុងចំណោមភវៈដែលអល់ឡោះបង្ការទាំងអស់គឺអល់ឡោះជឿរឹះអ្នកនាំសារដើម្បីឲ្យគាត់ទទួលតួនាទីមួយភារកិច្ចគឺនាំសារអំពីអល់ឡោះជាម្ចាស់មកឲ្យមនុស្សលោកទូទៅមកឲ្យមនុស្សលោកទូទៅដូចយើងតែពិតវាជាការងាយៗដែលយើងគិតឃើញថាអ្វីដែលអល់ឡោះចង់ប្រាប់មកឲ្យមនុស្សលោកអល់ឡោះអត់អាចមកប្រាប់ឲ្យផ្ទាល់បានទេអញ្ចឹងគាត់ត្រូវបញ្ជូនអ្នកនាំសាររបស់គាត់ម្នាក់មកប្រាប់ពុទ្ធជាធម្មតាដូចតែយើងនៅស្រុកខ្មែរឧទាហរណ៍ណាមិនជាការប្រៀបធៀបរវាងអល់ឡោះនិងមក្លោកទេប៉ុន្តែយើងឧទាហរណ៍ថាមេដឹកនាំ
ណាម្នាក់គាត់ចង់ប្រកាសរឿងអីមួយគាត់អត់ចាំបាច់ដើរមកប្រាប់ខ្លួនឯងម្នាក់មិនអត់ទេគាត់បញ្ជូនសាររបស់គាត់ហ្នឹងតាមរយៈរដ្ឋមន្ត្រីតាមរយៈច្បាយខេត្តច្បាយខេត្តបញ្ជូនមកបន្តតាមរយៈច្បាយស្រុកឧទាហរណ៍អញ្ចឹងតម្រុំមកដល់យើងទាំងអស់គ្នាអញ្ចឹងគឺជាសារមួយដែលនាំបន្តអញ្ចឹងអ្នកនាំសារបើសម័យពីដើមថានីរសារអញ្ចឹងហ៎អ្នកនាំសារអញ្ចឹងអល់ឡោះស៊ុបហានាហូវតាអាឡាគាត់ចង់ប្រាប់រឿងអ្វីមួយដល់មនុស្សលោកចង់ប្រាប់អ្វីមួយគឺតាមរយៈអ្នកនាំសារអញ្ចឹងអ្នកនាំសារនេះគឺអល់ឡោះស៊ុបហានាតាជាអ្នកជ្រើសរើសអញ្ចឹងដាច់ខាតពួកគាត់ត្រូវតែល្អជាងគេពួកគាត់ត្រូវតែល្អជាងគេល្អជាងគេទាំងអស់ហើយសារដែលអល់ឡោះទទួលដែលអល់ឡោះបញ្ជូនមកហ្នឹងมันអាចទទួលបានដោយការខំប្រឹងប្រែងនិងបានដោយការខំធ្វើបុណ្យកុសលល្អឡើងបានន័យថាសារដែលនិយាយថាអ្នកនាំសារហ្នឹងសារដែលអល់ឡោះចង់បញ្ជូនមកឲ្យមនុស្សលោកតាមរយៈរសូលហ្នឹងតាមរយៈរសូលហ្នឹងគឺជាការជ្រើសរើសរបស់អល់ឡោះចឹងអ្នកដែលទទួលតំណែងនេះតំណែងណាប៊ីទទួលតំណែងរសូលមិនមែនជាការខិតខំប្រឹងប្រែងរបស់បុគ្គលនឹងទេបានន័យថាគាត់ខិតខំប្រឹងធ្វើល្អប្រឹងសមាធិប្រឹងស្បេះយ៉ាងច្រើនប្រឹងបួសច្រើនរហូតដល់ក្លាយទៅជាណាប៊ីអត់មានទេនៅក្នុងសាសនាអ៊ីស្លាមអត់មានអញ្ចឹងទេតើណាអញ្ចឹងអ្នកណាម្នាក់ខ្លាយទៅជាណាប៊ីខ្លាយទៅជារ៉ាសូលបើអល់ឡោះសុបហានាតាឡាបានជ្រើសរើសគាត់តែម្ដងបានជ្រើសរើសគាត់យកដើម្បីទទួលសារអំពីអល់ឡោះជាម្ចាស់ទទួលសារអំពីអល់ឡោះជាម្ចាស់ជាស្ដេចណាប៊ីយើងមូហាម៉ាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់ជាបុគ្គលម្នាក់ដែលអត់ចេះសរសេរអត់ចេះអានអក្សរទេអត់ចេះសរសេរអត់ចេះអានទេឃើញអញ្ចឹងការកម្រិតវប្បធម៌ការរៀនសូត្ររបស់គាត់នៅទីបប៉ុន្តែគាត់មិនមែនប្រភេទមនុស្សល្ងង់ទេគាត់ឆ្លាតគាត់ថាគាត់អត់សូវចេះអក្សរប៉ុន្តែគាត់ទទួលយកចំណេះដឹងតាមរយៈផ្សេងផ្សេងទៀតតាមរយៈផ្សេងផ្សេងប៉ុន្តែអ្វីដែលគាត់ទទួលបានគាត់បានคลายទៅជារសូលคลายទៅជាមនុស្សដែលល្អជាងគេបំផុតមិនមែនជាការខិតខំប្រឹងប្រែងរបស់គាត់ទេមិនន័យថាគាត់ខំប្រឹងធ្វើល្អទៅចេះធ្វើល្អចេះទៅបានគាត់ខ្លាចតែយកបកលអមមែនទេគឺជាការជ្រើសរើសរបស់អល់ឡោះស៊ុបហានាហូវតាគឺជាការជ្រើសរើសរបស់អល់ឡោះស៊ុបហានាហូវតាអល់ឡោះបានមានបន្ទូលថាអល់ឡោះយស្តូហ្វីមីណលមឡាអ៊ីកាទុរុស៊ូលវមីណានាសអិនណលឡោះសមីអ៊ុមបស៊ីរសូរ៉ាតុលហជ្ជអាយ៉ាទី75មានន័យថាអល់ឡោះជ្រើសរើសអ្នកនាំសារអល់ឡោះប្រាប់ចឹងមកគាត់អ្នកជ្រើសរើសអ្នកចម្រាញ់អ្នកសម្រិតសម្រាញ់ខ្លួនឯងអ្នកជ្រើសរើសយ៉ាងម៉េចអំពីមឡាយកាត់និងមនុស្សលោកធ្វើជារ៉ាសូលធ្វើជាអ្នកនាំសារក្នុងចំណោមមឡាយកាត់គាត់បានរើសអ្នកណាធ្វើជាអ្នកនាំសារមឡាយក្នុងចំណោមមឡាយកាត់ទាំងអស់មឡាយកាត់មានច្រើនប៉ុន្តែអល់ឡោះបានជ្រើសរើសមឡាយកាត់ធ្វើជាអ្នកនាំសារគឺជីប្រាអ៊ីលអាឡៃសាឡាមពីជីប្រាអ៊ីលទូនទីរបស់គាត់អ្នកនាំវ៉ាហីអ្នកនាំសារអំពីអល់ឡោះមកឲ្យរ៉ាសូលមកឲ្យរ៉ាសូលចឹងទេអល់ឡោះសាឡាជាអ្នកជ្រើសរើសមឡាយកាត់ហើយនៅក្នុងចំណោមមនុស្សលោក
ក៏អល់ឡោះជាអ្នកជ្រើសរើសយកមកធ្វើជារ៉ាសូលជាអ្នកនាំជាអ្នកនាំសាអញ្ចឹងមួយផ្សេងទៀតអល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលថាវតិលកហុជជាតូណាអាតៃណាអាតៃណាហាអ៊ីប្រាហ៊ីមអាឡាកោមីណារ្វៅដរជាតិមិនណាសាស្រតុលអានាមយតិ83មានន័យថានោះគឺជាផុសតាងរបស់យើងបានផ្ដល់វាឲ្យទៅអ៊ីប្រាហ៊ីមបានឲ្យទៅនប៊ីអ៊ីប្រាហ៊ីមទៅលើក្រុមរបស់គេបានន័យថាឲ្យនប៊ីអ៊ីប្រាហ៊ីមបង្ហាញទៅឲ្យក្រុមរបស់គេជាផុសតាងជាសាក្សីថាបានផ្ដល់ហើយយើងនឹងលើកឋានៈជាច្រើនចំពោះនរណាដែលយើងមានចេតនាចង់លើកឋានៈជាងលោកសាស្ត្រាថាចង់លើកនរណាម្នាក់គឺគាត់ជាអ្នកចង់ដល់ខ្លួនឯងអត់មាននរណាម្នាក់ខ្លាំងពូកែដោយខ្លួនឯងទេគឺលោកសាស្ត្រាជាអ្នកដែលជ្រើសរើសជាអ្នកដែលជ្រើសរើសរហូតដល់បន្ទូលរបស់អល់ឡោះបន្ទាប់ពីការរៀបរាប់អំពីបੰដារ៉ូសូលនិងនាវីជាច្រើនថាវកុលឡាំហ្វដដលណាអាឡលអាឡាមីនវកុលឡាំហ្វដដលណាអាឡលអាឡាមីនមានន័យថាហើយយើងបានលើកតម្កើងបានបន្ទាប់ពីគាត់រៀបរាប់រសោ1 2 3 3មក1 2 3 4មកគាត់មកគាត់ថាទាំងអស់នេះយើងបានលើកតម្កើងអ្នកទាំងនោះឲ្យខ្ពង់ខ្ពស់ជាងគេលើពិភពលោកទាំងមូលបានន័យថាអល់ឡោះសាជាអ្នកលើកតម្កើងជាអ្នកលើកតម្កើងទម្រង់នៃសាច់រឿងនេះត្រូវបានបកស្រាយរួចមកហើយនៅក្នុងមេរៀនទី1នៃចម្ពោះនេះបានយើងបានបកស្រាយរួចហើយតកតោនឹងអ៊ីម៉ានជាមួយនឹងមឡាអ៊ីកាតកតោនឹងអ៊ីម៉ានជាមួយនឹងអល់ឡោះស៊ុបហានវតាឡាដែលអល់ឡោះស្នាថាជាអ្នកជ្រើសរើសជាអ្នកឯកសពគ្រប់បែបយ៉ាងហ្នឹងតើដូចនេះដែរនៅក្នុងសុណាស់មានផុសតាងជាច្រើនដែលបញ្ជាក់ថាឋានៈរបស់បណ្ដារ៉សូលគ្មាននរណាម្នាក់ក្នុងចំណោមមក្លោករបស់អល់ឡោះទាំងអស់អាចទទួលបានក្រៅពីពួកគាត់ចេកឋានៈរបស់ពួកគាត់ហ្នឹងគ្មាននរណាម្នាក់ស្មើទេទៅបីអ្នកនោះគេយល់ថាល្អប៉ុណ្ណាក៏ដោយយើងនិយាយមិនអញ្ចឹងអ្នកគេថាតវ៉ាលីតអីខ្លាំងយ៉ាងណាក៏ដោយពូកែយ៉ាងណាក៏ដោយល្អយ៉ាងណាក៏ដោយនៅតែក្រោមកម្រិតរបស់រ៉សូលក្រោមកម្រិតរបស់ណាប៊ីក្រោមកម្រិតរបស់ណាប៊ីហ្នឹងជាគោលជំនឿរបស់យើងថាអញ្ចឹងគោលជំនឿរបស់យើងថាអញ្ចឹងដូចនេះដែរនៅក្នុងសុណាមានផុសតាងមិញនៅក្នុងសុណាមានផុសតាងជាច្រើនដែលបញ្ជាក់ថាឋានៈរបស់បណ្ដារ៉ូសូលគ្មាននរណាម្នាក់ក្នុងចំណោមពវៈដែលអល់ឡោះបង្កើតទាំងអស់អាចទទួលបានឡើយដូចជាហាឌីសដែលនាំសេចក្តីរាយការណ៍ដោយអ៊ីម៉ាំប៊ូខារីនិងអ៊ីម៉ាំមូស្លីមអំពីអាប៊ូហ៊ូរ៉ៃរ៉ះរ៉ាឌីយ៉ាឡោះអានហ៊ូបានបញ្ជាក់ថានប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាلا ينبغي لعبد ان يقول انا خير من يونس بن متى ជាងរាយការណ៍អ៊ីម៉ាំប៊ូខារីនិងមូស្លីមបានន័យថាមិនគួរគប់បីឡើយចំពោះខ្ញុំបំរើម្នាក់ប្រហាំបើម្នាក់ដែលគាត់និយាយថាខ្ញុំល្អជាងយូនុសប៊ិនមុតតានប៊ីយូនុសគឺនរណាគេគឺនប៊ីយូនុសគាត់ថាគ្មាននរណាម្នាក់អាចនិយាយថាខ្ញុំល្អជាងយូនុសបានន័យថាមិនអនុញ្ញាតឲ្យអ្នកណាម្នាក់និយាយថាខ្លួនឯងនឹងល្អជាងនប៊ីយូនុសទេអញ្ចឹងបានន័យថារាល់នប៊ីរាល់មនុស្សលោកទាំងអស់សុទ្ធតែមានកម្រិតក្រោមឬក៏ទាបជាងនប៊ីទាបជាងនប៊ី
នៅក្នុងសេចក្តីរាយការណ៍មួយទៀតរបស់អ៊ីម៉ាំប៊ូខារីដែរថាមិនកលអានាខៃរុនមិនយូនុសប៊ីនមុតតាហ្វកតកាザបមានន័យថានរណាហើយដែលនិយាយថាខ្ញុំល្អជាងយូនុសប៊ីនមុតតាពិតប្រាកដណាស់បុគ្គលនោះនិយាយខុសនប៊ីថាចឹងនប៊ីថាអ្នកណាក៏ដែរហ៊ានថាខ្លួនឯងល្អជាងនប៊ីយូនុសបុគ្គលហ្នឹងគឺអ្នកនិយាយកុហកមិនអត់មានអ្នកណាម្នាក់មានឋានៈឬក៏ល្អជាងនប៊ីទេល្អជាងនប៊ីនឹងរ៉ាសូលសាសនាវិទូអ៊ីស្លាមមួយចំនួនបាទអ៊ុលាម៉ាមួយចំនួនដែលជាអ្នកបកស្រាយហាឌីសបានបញ្ចូលថាអញ្ចឹងអ៊ុលាម៉ាគាត់បានបកស្រាយហាឌីសដែលយើងលើកឡើងមិញហ្នឹងគាត់បកស្រាយថាម៉េចនប៊ីសល្លាឡោះអាឡៃហ្វិសឡាមបានមានប្រសាសន៍បែបនេះជាការព្រមានកុំឲ្យមាននរណាម្នាក់គិតស្រមោលស្រមៃទម្លាក់ឋានៈស័ក្តិរបស់នប៊ីយូនុសអាឡៃហ្វិសឡាមដោយសារតែអ្វីដែលបានរៀបរាប់ពីរឿងរបស់គាត់នៅក្នុងគម្ពីរអាកូរ៉ានព្រោះនប៊ីយូនុសយើងដឹងហើយនប៊ីយូនុសត្រូវបានអីសត្រីវាលេបវាតបាក់ដោយសារតែគាត់ធ្វើទុសាគាត់ធ្វើខុសជាមួយនឹងអល់ឡោះអញ្ចឹងអត់មានថាដោយសារតែគាត់ធ្វើកំហុសតិចតួចហ្នឹងយើងថាគាត់អន់អត់អាចថាបានណាណាអត់អាចថាបានទេនេះសាសនាវិទូអ៊ីស្លាមឬក៏អ៊ុលាម៉ាបានបញ្យល់ដែរថាអ្វីដែលកើតឡើងចំពោះនប៊ីយូនុសអាឡៃហ៊ីសាឡាមមិននាំឲ្យស្រុតចោះនៅកម្រិតនៃឋានៈរបស់គាត់បន្តិចសោះឡើយមែនអ្វីដែលកើតឡើងចំពោះគាត់ដែរគាត់ធ្វើកំហុសឆ្គងតិចតួចរហូតដល់អឡោះដាក់ទោសឲ្យធ្លាក់ឲ្យធ្លាក់ចូលទៅក្នុងសមុទ្រត្រីលេបអីទៅនៅក្នុងពោះត្រីអីសពគ្រប់បែបយ៉ាងហ្នឹងអត់ឲ្យអត់មែនថាមិននាំឲ្យកម្រិតរបស់ឋានៈស័ក្តិរបស់គាត់ហ្នឹងថយចោលទេអត់ទេព្រោះទោះអាចបើនិយាយទូសាហ្នឹងជាទូសាតូចតូចទូសាដែរតិចតូចជាទូសាតូចជាទូសាតូចចឹងតែមុខទៀតយើងនឹងរៀងដល់ថាតើណាពីមានធ្វើខុសតើទៅនឹងទូសាធំឬក៏ទូសាតូចអត់ណាអញ្ចឹងមិននាំឲ្យស្រុតចោះនៅកម្រិតនៃឋានៈសាររបស់គាត់បន្តិចសោះឡើយក្នុងនាមជាណាប៊ីមួយរូបហើយគាត់អត់ថយទេលោកបានរំលឹកតែឈ្មោះណាប៊ីយូនុសម្នាក់ដោយសារតែអល់ឡោះបានរំលឹករឿងរបស់គាត់នៅក្នុងគម្ពីរអាកូរ៉ានដូចជាបន្ទូលរបស់ទ្រង់ថាបានន័យថាយើងបញ្យល់មូលហេតុអីបានជាណាប៊ីគាត់និយាយរំលឹកតែឈ្មោះណាប៊ីយូនុសឃើញទេដោយសារតែអល់ឡោះនិយាយរំលឹកអំពីណាប៊ីយូនុសតែទៅនឹងសាច់រឿងរបស់គាត់ដែលមើលឲ្យដាក់ឲ្យអ្នកមនុស្សមួយចំនួនដែលគាត់មិនបានដឹងពេលគាត់គ្រាន់តែឮសាច់រឿងហ្នឹងគាត់អាចថាណាប៊ីយូនុសហ្នឹងមិនល្អឬក៏អន់ឬក៏អាក្រក់អីចឹងទៅឃើញទេអល់ឡោះសុបានតាបានមានបន្ទូលថាវ៉ាន់នូនីអ៊ីសザបមូហ្គាវីបាន فظن أنك لن نقدر عليك فنادى في الظلمات أن لا إله إلا أنت سبحانك إني كنت من الظالمين فاستجبنا له ونجيناه من الغم وكذلك ننجي المؤمنين سورة الأنبياء آية 87 مين ថា ها أو محمد ចូលចងចាំអំពីរឿងរបស់យូនុសរឿងរបស់យូនុសគេហៅថាហ្សាននូនហេត្រៃនូនណាយ៉ាត្រៃនូន
នៅពេលដែលគេចាក់ចេញទៅដោយកំហឹងចាក់ចេញដោយខឹងហើយគេបានគិតថាយើងមិនធ្វើតនកម្មដល់រូបគេឡើយបែរជាថាគាត់ខឹងទៅភ្លេចភ្លេចគិតថាអឡោះអាចដាក់ទោសគាត់ដែរអាចដាក់ទោសគាត់ដែរក្រោយមកបានសាច់រឿងហ្នឹងពេលដល់អឡោះពីនៃគាត់អឡោះពីនៃគាត់ដូចយើងនិយាយរឿងចៃរឿងរបស់នប៊ីមូសាអញ្ចឹងណាអឡោះពីនៃនប៊ីមូសាឲ្យទៅជួបនប៊ីខេទៀតអីចឹងទៅអញ្ចឹងនប៊ីយូនូសអឡោះពីនៃឲ្យជួបរឿងដោយចូលទៅក្នុងពោះបានត្រីវាលេបចូលត្រីវាលេបចូលអញ្ចឹងគាត់ថាអឡោះបានមានបន្ទូលថាអឺក្រោយមកគេបានបួងសួងសុំក្នុងពេលងឹតថាបានន័យថាពេលដែលចូលទៅក្នុងពោះត្រីហើយគាត់ក៏ដឹងខ្លួនខុសដឹងខ្លួនខុសថាអូអញធ្វើមិញរៀងជ្រុលអីតាខឹងជ្រុលខឹងពេកខឹងពេកអញ្ចឹងគាត់ក៏សុំទោសអំពីអល់ឡោះស៊ុបហានាតាឡាថាយ៉ាងម៉េចឡាអ៊ីឡាហ៍អ៊ីឡាអានតាស៊ុបហានាកាអិននីគុនទូមីនអ-ហ្សាលីមីនបានមីនអ-ហ្សាលីមីនរបស់ខ្ញុំនេះស្ថិតក្នុងចំណោមអ្នកដែលបំពានច្បាប់ហើយអ្នកដែលធ្វើខុសហើយខ្ញុំធ្វើសលឹមខ្លួនឯងហើយអញ្ចឹងមានអ្នកណាអាចដែលអធិស្ស្រ័យឲ្យខ្ញុំបានទេគឺមានតែអល់ឡោះនេះគាត់សុំអភ័យទោសអញ្ចឹងមានន័យថាពិតប្រកបណាស់គ្មានម្ចាស់ណាផ្សេងដែលត្រូវគោរពសក្ការៈពិតប្រកបក្រៅពីទ្រង់ឡើយទ្រង់មហាសាស្តសំពិតប្រកបណាស់ខ្ញុំទេដែលស្ថិតក្នុងចំណោមអ្នកដែលបំពេញនោះហើយដូច្នេះដែរដូច្នេះហើយយើងបានឆ្លើយតបនឹងការបួងសួងសុំរបស់គេហើយយើងបានសង្គ្រោះគេឲ្យផុតពីភាពទុកព្រួយហើយដូច្នោះដែរយើងសង្គ្រោះបណ្ដាអ្នកដែលមានជំនឿយ៉ាយ៉ាយេឌូអាបានយេឌូអាបានជាពិសេសនៅពេលដែលមានទុកឌូអាហ្នឹងនៅពេលដែលមានទុកពេលដែលយើងមានទុកមានការលំបាកមានការភ័យខ្លាចអីខានសំខាន់យើងមានទុកយើងមានទុកយើងសុំឌូអាចឹងទៅឡាអ៊ីឡាអ៊ីឡាអានតាស៊ុបហានាកានីគុនទូមីនអ-ហ្សាលីមីនអាចសុំបានជាពិសេសពេលដែលយើងមានការលំបាកពេលដែលមានគ្រោះមានបលៈអីយើងសុំឌូអាហ្នឹងបានជាការសារភាពទោសកំហុសរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយទទួលស្គាល់ថាមានតែអល់ឡោះតែមួយគត់ដែលខ្លាំងប្រកាយដែលខ្លាំងប្រកាយនឹងនៅក្នុងឯនៅក្នុងអាយ៉ាត1ផ្សេងទៀតអល់ឡោះស្នាតាឡាបានមានបន្ទូលថាវ៉ាអិនណាយូនូសឡាមីនលមូរសាលីនហើយពិតប្រាកដណាយូនូសគឺជាអ្នកនាំសារម្នាក់ក្នុងចំណោមអ្នកនាំសារអ្នកនាំសារទាំងឡាយតាមតែអល់ឡោះស្នាតាឡាបានមានបន្ទូលថាអ៊ីសអាបកាអ៊ីឡាលហ្វុលគិលម៉ាស្ហូនហ្វាសាហាមហ្វាកាណាមីនលមុតហាឌីនហ្វាលតកមហុតហ្វាលតកما الحوت وهو مليم فلولا انه كان من المسبحين للبث في بطنه الى يوم يبعثون فنبذناه بالعراء وهو سقيم وانبتنا عليه شجره من يقطين وارسلناه الى 100,000 او يزيدون فامنوا فمتعناهم الى حين من ايتها محمد جو جون جام نو بيل ដែលគេបានរត់គេចចូលទៅក្នុងសំពៅបានឯណាពីយូនូសហ្នឹងរត់គេចចូលទៅក្នុងសំពៅដោយមិញអាយ៉ាត់មិញហ្នឹងថារត់គេចដោយខឹងរត់គេចដោយខឹងដោយកំហឹងអឺដែលពេញឲ្យបន្ទុកឲ្យសំពៅហ្នឹងវាពេញហ្មងវាពេញហើយក្រោយមកគេបានផ្សងសំណាងពេលនោះគេក៏ស្ថិតក្នុងចំណោមអ្នកដែលចាញ់អញ្ចឹងអល់ឡោះដាក់ទោសឲ្យគាត់
ចាប់ឆ្នោតមកគាត់ព្រោះវាពេញពេកត្រូវមានអ្នកលោតមានអ្នកលោតទឹកមួយចាប់ម្ដងគាត់ចាប់ពីរដងគាត់ចាប់បីដងគាត់អញ្ចឹងអត់មានជំរើសអីគឺគាត់លោតទៅគាត់លោតទៅបានត្រីនឹងវាលេបត្រីវាលេបដោយត្រូវគេបោះចូលទៅក្នុងសមុទ្របានគេបោះចូលទៅក្នុងសមុទ្ររួចមកត្រីក៏បានលេបខណៈដែលគេគឺជាអ្នកត្រូវគេស្ដីបន្ទោសបានអ្នកដាក់អល់ឡោះស្ដីបន្ទោសដូច្នេះពិតប្រាកដណាស់ប្រសិនបើគេមិនមែនជាអ្នកដែលស្ថិតក្នុងចំណោមអ្នកដែលចំណោមអ្នកដែលសរសើរលើកដង្កើងយើងទេនោះពិតប្រាកដណាស់គេនឹងស្ថិតក្នុងពោះត្រីនោះរហូតដល់ថ្ងៃដែលគេធ្វើឲ្យរស់ចេញពីភ្នូឡើងវិញគឺនៅថ្ងៃបរិបានន័យថាប្រសិនបើគាត់អត់បាននឹកឃើញតោបាត់សុំទោសពីអល់ឡោះហើយនឹងសូត្រទូអាមិញទេណាសូត្រតស្វះមិញទេហ្នឹងអល់ឡោះសុបានតាណឹងឲ្យគាត់នៅក្នុងត្រីរហូតដល់ថ្ងៃគីយ៉ាម៉ាត់ហើយនៅក្នុងពោះត្រីហ្នឹងបានម្លាំងនៅក្នុងហ្នឹងរហូតដល់ថ្ងៃគីយ៉ាម៉ាត់ចេញអត់បានទេប៉ុន្តែពេលដែលអញ្ចឹងគាត់ក៏ដឹងខ្លួនគាត់ក៏ដឹងខ្លួនថាអ្វីដែលគាត់ធ្វើហ្នឹងគឺជាកំហុសឆ្គងហើយយើងបានបោះគេទៅលើដីវាលបន្ទាប់ពីនេះមកអល់ឡោះក៏បានឲ្យគាត់បានឲ្យត្រីវាខ្ជាហើយបានដែរទៅទៅនៅលើដីទួលឬក៏ដីកោះអីចឹងទៅដែលគ្មានអ្វីសោះហើយគេសិតក្នុងភាពមានជំងឺហើយដីនៅលើកន្លែងអត់មានមនុស្សអត់មានអីទាំងអស់ហើយឈឺទៀតជន់នៅក្នុងត្រីមានអីត្រូវសំណប់ស្រួលអត់ទេហើយយើងបានបណ្ដោះដើមរុក្ខជាតិមួយដើមជាប្រភេទដើមល្ពៅដើម្បីជាម្លប់សម្រាប់គាត់ហើយយើងបានបញ្ជូនគេទៅកាន់ក្រុមមនុស្សដែលមានចំនួន100,000នាក់ឬច្រើនជាងនោះក្រោយមកពួកគេមានជំនឿរួចយើងបានឲ្យពួកគេសោយសុខរស់នៅរហូតដល់ពេលមួយកំណត់បានន័យថាគាត់ក៏ទៅដល់កន្លែងមួយទៀតទាំងទៅហើយមានមនុស្សដែលមានជំនឿរហូតគាត់ជាមួយនឹងគាត់រហូតដល់គ្នាច្រើនដល់រាប់រយពាន់នាក់ចាំ100ពាន់នាក់មួយលាន100ពាន់មួយលានហ៎មួយលានចឹងនេះចំណុចទី3ចំណុចទី3យើងថាណាប៊ីនិងរ៉ាសូលទាំងអស់គឺជាអ្នកដែលមានឋានៈស័ក្តិខ្ពង់ខ្ពស់ដែលឋានៈស័ក្តិរបស់គាត់នេះគឺលើពីមនុស្សលោកទូទៅលើពីមនុស្សលោកទូទៅចំណុចទី4ចំណុចទី4យើងមានជំនឿថាក្នុងចំណោមពួកគាត់បានបានចំណោមរសូលហ្នឹងមានកម្រិតនៃឧត្តមភាពមិនស្មើគ្នាទេហើយក្នុងចំណោមរសូលហ្នឹងក៏អត់ស្មើគ្នាដែរចំណោមណាប៊ីនិងរសូលហ្នឹងវងឡើយណាប៊ីជាងណាប៊ីទាំងអស់ហ្នឹងក៏អត់ស្មើគ្នាកម្រិតផ្សេងតែមកលើសពីណាប៊ីមកយើងឡើងទៅជារសូលក្នុងចំណោមរសូលហ្នឹងក៏មិនស្មើគ្នាដែរកម្រិតដែលយើងធ្លាប់បាននិយាយត្រួសត្រាស់ហើយមិនអញ្ចឹងបណ្ដាមនុស្សទាំងអស់ណាប៊ីល្អជាងគេបណ្ដាណាប៊ីល្អជាងគេក្នុងចំណោមបណ្ដាណាប៊ីអល់ឡោះជ្រើសរើសរ៉ាសូលដែលល្អជាងណាប៊ីក្នុងចំណោមរ៉ាសូលទាំងអស់អល់ឡោះរើស5នាក់ហើយ25ហើយ5នាក់មិនអញ្ចឹង5នាក់គេថាអ៊ុលុលអាស្មីដែលយើងរៀនអ៊ុលុលអាស្មីក្នុងចំណោម5នាក់ហ្នឹងអល់ឡោះរើស2នាក់ទៀតដែលល្អជាងគេគឺណាប៊ីអ៊ីប្រាហ៊ីមនិងណាប៊ីយើងមូសាណាប៊ីយើងមូហាម៉ាត់សឡាឡាហ៍សាឡាមដែលហៅខាលីល
Khalilullah បន្តមកក្នុងចំណោម2នេះហ្នឹងអល់ឡោះលើកតម្កើងនបីយើង Muhammad Sallallahu Alaihi Wasallam ជានបីដែលល្អជាងគេក្នុងចំណោមនបីនិងរ៉ាសូលទាំងអស់អញ្ចឹងមានកម្រិតនៅឧត្តមភាពមិនស្មើគ្នាទេតែអល់ឡោះបានលើកកម្រិតអ្នកខ្លះក្នុងចំណោមពួកគាត់ឲ្យល្អជាងអ្នកខ្លះទៀតបានអ្នកខ្លះល្អជាងអ្នកខ្លះដូចយើងរៀបរាប់បាញ់មិញអល់ឡោះសុបានតាឡាបានមានបន្ទូលថាទិលកររុសូលហ្វដលណាបាដហុំអាឡាបាមិនហុំម៉ាន់កលមអល់ឡោះវរហ្វាបាដហុំដរជាតរហ្វាបាដហុំដរជាតបណ្ដាអ្នកនាំសារទាំងនោះយើងបានលើកដំកាងពួកគេឲ្យប្រសើរជាងគ្នាបានឲ្យល្អជាងគ្នាអត់ស្មើគ្នាទេក្នុងចំណោមពួកគេមានអ្នកខ្លះអល់ឡោះបានមានបន្ទូលជាមួយគេឲ្យផ្ទាល់អ្នកខ្លះអល់ឡោះមានបន្ទូលឲ្យផ្ទាល់អ្នកណាគេដូចជានប៊ីមូសាអាឡៃហ៊ីសាឡាមនិងអ្នកខ្លះទៀតទ្រង់បានលើកឋានៈស័ក្តិរបស់គាត់បានអ្នកផ្សេងទៀតទ្រង់អល់ឡោះបានលើកតាមការឋានៈស័ក្តិអញ្ចឹងកម្រិតនៃឋានៈស័ក្តិរបស់ពួកគាត់ហ្នឹងមិនស្មើគ្នាទេមិនស្មើគ្នាទេអ៊ីម៉ាមអត់តាបរីអ៊ីម៉ាមតាបរីគឺជាអ៊ូឡាម៉ាតាហ្វស៊ីរដែលមានដែលគេហៅថាអ៊ូឡាម៉ាតាហ្វស៊ីរដែលចាស់ជាងគេដែលគាត់នៅសម័យដើមមុនគេអញ្ចឹងអ្នកសម័យក្រោយមកហ្នឹងតាហ្វស៊ីររបស់អ្នកសម័យក្រោយសិតតែដកស្រង់ចេញពីអ្វីដែលមានរបស់គាត់ទាំងអស់គាត់ជាអ្នកដែលចងក្រងតាហ្វស៊ីរសម័យដើមយូរហើយអ៊ីម៉ាមតាបារីគាត់បានបកស្រាយអាយត៍នេះដោយពន្យល់ថាអល់ឡោះបានមានអល់ឡោះបានមានបន្ទូលថាពួកគេទាំងនេះជារ៉ាសូលជាអ្នកនាំសារហ្នឹងជារ៉ាសូលរបស់យើងយើងបានលើកតម្កើងពួកគេមួយចំនួនខ្លះឲ្យល្អជាងមួយចំនួនខ្លះទៀតមិនឲ្យល្អជាងគ្នាអ្នកខ្លះយើងបានមានបន្ទូលទៅកាន់គេដល់ផ្ទាល់ដូចជាមូសាអាឡៃហ៊ីសាឡាមហើយយើងបានលើកតម្កើងអ្នកមួយចំនួនទៀតឲ្យមានឋានៈស័ក្តិខ្ពស់ជាងអ្នកខ្លះហើយអ្នកផ្សេងទៀតអត់ឡោះតាមទៅកម្រិតផ្សេងផ្សេងគ្នាដូច្នេះការលើកតម្កើងនោះណាម្នាក់ក្នុងចំណោមពួកគាត់បែបបណ្ដារ៉ាសូលហ្នឹងឲ្យសំស្មើនឹងឋានៈរបស់ពួកគាត់ជាកាតព្វកិច្ចរបស់អ៊ុម្មាត់បានជាកាតព្វកិច្ចរបស់យើងអញ្ចឹងយើងលើកម្រិតពួកគាត់ទៅតាមកម្រិតដែលអល់ឡោះដាក់ឲ្យគាត់ដូចយើងរៀបរាប់មកអញ្ចឹងតពីនប៊ីមករ៉ាសូលរ៉ាសូលមកមាន25មាន5មាន2មាន1កម្រិតយើងទៅតាមកម្រិតហ្នឹងយើងលើកទៅតាមកម្រិតហ្នឹងនេះចំណុចទី4ចំណុចទី4បានន័យថាមានស្មើគ្នាទេយើងអត់អាចឲ្យស្មើគ្នាបានទេចំណុចទី5ចំណុចទី5គឺសាឡាវ៉ាតគឺការសាឡាវ៉ាតនិងសាឡាមទៅចំពោះពួកគាត់បានន័យនៅពេលដែលយើងរំលឹកឈ្មោះពួកគាត់យើងថាយ៉ាងម៉េចអាឡៃហ៊ីសាឡាមឬក៏អាឡៃហ៊ីសាឡាតុវ៉ាសាឡាមដូចយើងរំលឹកនបីយើងមូហាម៉ាត់សាឡាឡាមនៅពេលដែលយើងរំលឹកឈ្មោះរបស់នប៊ីយើងតែងតែថាសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាមអានេះហៅសាឡាវ៉ាតអាសល្លល្លោហ្នឹងហៅសាឡាវ៉ាតដល់ពេលវ៉ាសាឡាមហ្នឹងហៅសាឡាមគឺបានយើងហៅថាសាឡាវ៉ាតនិងសាឡាមសាឡាវ៉ាតនិងសាឡាមជាទូទៅនប៊ីយើងមូហាម៉ាត់សល្លល្លោសាឡាមនៅពេលដែលយើងរំលឹកឈ្មោះគាត់យើងសាឡាវ៉ាតផងយើងសាឡាមផងសាឡាវ៉ាតផងយើងសាឡាមផងពីព្រោះអល់ឡោះតាយ៉ាងម៉េចឡោះថាយ៉ាអាយូហាឡាឌីណាអាម៉ានូ
សលលូអាឡៃហ៊ីវ៉ាសលលីមូសលលូអាឡៃហ៊ីសលាវ៉ាតវ៉ាសលលីមូសឡាមអញ្ចឹងយើងថាអាឡៃហ៊ីសឡាទូវ៉ាសឡាមហើយចំពោះបណ្ដាណាវីមុនមុនជាទូទៅពេលដែលយើងរំលឹកឈ្មោះពួកគាត់យើងថាត្រឹមតែអាឡៃហ៊ីសឡាមយើងថាត្រឹមតែអាឡៃហ៊ីសឡាមដោយសារតែអល់ឡោះបានរំលឹកអំពីពួកគាត់ត្រឹមតែសាឡាមអត់បានរំលឹកអំពីសាឡាវ៉ាទេតើណាប៉ុន្តែយើងនៅអាចសាឡាវ៉ាឲ្យពួកគាត់បានតើណាយើងអាចសាឡាវ៉ាឲ្យពួកគាត់បានយើងថាអាឡៃហ៊ីសឡាទូវ៉ាសាឡាមក៏បានប៉ុន្តែយើងថាអាឡៃហ៊ីសឡាមវាស្របជាមួយនឹងអ្វីដែលអល់ឡោះបានប្រាប់នៅក្នុងកូរអានក្នុងកូរអានអញ្ចឹងទីទៀតយើងនឹងលើកយកអាយ៉ាត់កូរអានដែលអល់ឡោះសុបានត្រាស់បានបញ្ជាក់ប្រាប់អល់ឡោះបានមានបន្ទូលប្រាប់អំពីណាប៊ីនោះថាវ៉ាតរកណាអាឡៃហ៊ីហ្វិលអាខីរីនសាឡាមុនអាឡានូហ៊ិនហ្វិលអាឡាមីនឃើញអល់ឡោះក៏ប្រាប់ថាសាឡាមមូលហេតុណាដែលយើងថាត្រឹមថាអាឡៃហ៊ីសាឡាមទីរាល់ពេលដែលយើងរំលឹកអំពីឈ្មោះណាប៊ីយើងថាអាឡៃហ៊ីសាឡាមប៉ុន្តែណាប៊ីយើងមូហាម៉ាត់សាឡាមយើងបន្ថែមសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមតាមសាឡាវ៉ាតផងនិងសាឡាមផងបានន័យថាហើយយើងបានបន្សល់ទុករឿងរបស់គេជាការរំលឹកដល់ល្អដល់អ្នកជំនាន់ក្រោយសុខសន្តិភាពសាឡាមនោះបានន័យសុខសន្តិភាពកាត់មានដល់នោះនៅលើពិភពទាំងអស់បានន័យសាឡាមនោះបានន័យសុខសន្តិភាពនេះអញ្ចឹងនៅពេលដែលយើងជួបគ្នាយើងឲ្យសាឡាមគ្នានឹងបានន័យយើងកំពុងតែសុំទូអើអំពីអល់ឡោះស៊ូបានូវតាអាឡាឲ្យអ្នកដែលយើងឲ្យសាឡាមនោះបានសាឡាមអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៍វ៉ាបារកាតូសូមពីអល់ឡោះស៊ូបានតាឡាឲ្យអ្នកឯងទៅបានសាឡាមបានទេសូមសុខសន្តិភាពសាឡាមមានដល់អ្នកវ៉ារ៉ាហ្មាតូហ៊ូហើយរ៉ាហ្មាតរបស់អល់ឡោះវ៉ាបារកាតូនិងបារកាតរបស់អល់ឡោះមានដល់អ្នកអញ្ចឹងយើងសូមទូអាជាការសូមទូអាអញ្ចឹងបានយឺតAllahumma salli ala Muhammad nang Allahumma salli ala sayyidina Muhammad តាក់ទងនឹងច្បាប់ដែលយើងសូត្រ Allahumma salli ala Muhammad nang Allahumma salli ala sayyidina Muhammad យើងអាចបែងចែកទៅជា2ទី1តាក់ទងនឹងអ្វីដែលណាប៊ីបានបង្រៀនមកតើតើអ្វីដែលនប៊ីបានបង្រៀនមកដូចជានៅក្នុងសម្បាយ៉ាងនប៊ីក៏បានបង្រៀនថាយើងឲ្យសូត្រថាអល់ឡោះម៉ាសាលីអាឡាមូហាម៉ាត់វ៉ាអាឡាអាលីមូហាម៉ាត់អញ្ចឹងយើងអត់អាចបន្ថែមបានទេដោយសារនប៊ីក៏បង្រៀនអញ្ចឹងអានេះចំណុចទី1ចំណុចទី2ក្រៅពីនឹងក្រៅពីនឹងដូចជាក្រៅសម្បាយ៉ាងដែលនប៊ីអត់បានបង្រៀនទេនប៊ីបានបង្រៀនថាអ្នកឯងត្រូវតែសូត្រតែប៉ុណ្្នេះបានហើយឬប៉ុណ្្នេះបានហើយអត់ទេបានទេអញ្ចឹងអល់ឡោះថាយើងអាចថែមសៃឌីណាបានប៉ុន្តែដែលល្អបំផុតនឹងអត់ចាំបាច់ថាទេដោយសារតែណាប៊ីមិនបានបង្រៀនឲ្យថាយើងនិយាយចែកអំពី2នឹងឲ្យច្បាស់អញ្ចឹងនៅក្នុងសម្បាសយ៉ាងដោយសារណាប៊ីគាត់បង្រៀនមកប៉ុណ្ណឹងដោយសារណាប៊ីគាត់មកបង្រៀនមកប៉ុណ្ណឹងអញ្ចឹងយើងថាត្រឹមអ្វីដែលគាត់បង្រៀនអល់ឡោះម៉ាសាឡីអាឡាមូហាម៉ាត់វ៉ាអាឡាអាលីមូហាម៉ាត់ដែលចំណុចនេះគ្មានការខ្វែងយោបល់គ្នាទេ
គ្មានការខ្វាយយោបល់គ្នាទេថាយើងសូត្រត្រឹមអល់ឡោះម៉ាសាឡីអាឡាមូហាំម៉ាត់ត្រឹមត្រូវប៉ុន្តែថែមស្អីទីណាអាហ្នឹងមានបញ្ហាមានអ្នកខ្លះថាអត់បានហារ៉ាំមានអ្នកខ្លះថាអត់អីទេអញ្ចឹងដែលល្អបំផុតគេធ្វើតាមនៅពីទៅស្លាមាត់អត់ចាំបាច់ឲ្យអ្នកណាមកខ្វាយខលបានមិនបានអត់មានភ័យព្រួយបារម្ភអីទាំងអស់យ៉ាក្រៅពីសម្បាយយ៉ាងបានក្រៅថាវាល្អយើងកុំថាពួកអ្នកខ្លះក៏ចូលលេសយើងចិត្តដល់ម៉ោងហើយបើចិត្តដល់ម៉ោងយើងបើកវងកញ្ចក់បញ្ចប់បណ្ដាយើងបើកវងកញ្ចក់បញ្ចប់ចង់និយាយថាអ្នកខ្លះគាត់អះអាងថានាប៊ីគឺជាចៅហ្វាយព្រោះនាប៊ីនៅក្នុងហាឌីសមួយនាប៊ីថាអានាសៃយីឌូវ៉ាលីវ៉ាឡាឌីអាដាមខ្ញុំសៃយិតសៃយីឌីណាហ្នឹងមកចៅហ្វាយរបស់យើងអានាសៃយីឌូវ៉ាលីឌីវ៉ាឡាឌីអាដាមខ្ញុំនាប៊ីគាត់ថាខ្ញុំគឺជាចៅហ្វាយនៃកូនចៅអាដាមទាំងអស់វ៉ាឡាហ្វខរប៉ុន្តែមិនមានមោទនភាពដោយសាររឿងហ្នឹងទេនាប៊ីគាត់ថាអញ្ចឹងអញ្ចឹងបានគេថាអីអញ្ចឹងបន្ថែមសៃយីឌីណាទៅដើម្បីជាការលើកដំកើងគាត់គេថាអញ្ចឹងប៉ុន្តែហេតុផលនេះមិនត្រឹមត្រូវទេដោយសារអីបានគេថាមិនត្រឹមត្រូវដោយសារណាប៊ីគាត់បង្រៀនមកតែត្រឹមហ្នឹងហើយសាហាវ័តដែលអនុវត្តតាមការបង្រៀនរបស់ណាប៊ីហ្នឹងក៏សូត្រតែត្រឹមហ្នឹងអត់ដែលបន្ថែមសៃឌីណាទេយល់ទេហេតុផលមួយទៀតអានេះហេតុផលមួយទៀតថាប្រសិនបើយើងថាសៃឌីណាល្អគាត់ថាសៃឌីណាខុសដែរអគាត់ថាសៃឌីណាទុសាដែរយើងមើលពេលយើងអាសានណាអាសាទុអានមូហាំម៉ាត់រ៉ាស៊ូលុឡោះយើងថែមសៃឌីណាបានទេអត់បានទេចុះវិចុះយើងមិនថាដូចមិញមកហើយចុះគាត់ថែមហ្នឹងវាខុសអីគាត់ថែមប៉ុណ្ណឹងបានអឺយល់ទេហេតុផលដែលសំហេតុសំស្របហេតុផលអញ្ចឹងហេតុអីបានជាអានេះមិនហ៊ានថែមដោយសារថែមគេដឹងច្រើនដល់នោះថែមអល់ឡោះម៉ាសាលីអាឡាមូហាំម៉ាត់ដូចគ្នាដូចគ្នាអញ្ចឹងប្រសិនបើយើងចង់ល្អប្រសិនបើយើងចង់ត្រឹមត្រូវយើងចង់ស្លាមាត់ខ្លួនយើងគឺយើងធ្វើយ៉ាងម៉េចឲ្យស្របជាមួយនឹងសុណាររបស់ណាប៊ីសល្លឡោះអាយសាដោយយើងមិនពិបាកចិត្តអីទាំងអស់នៅពេលដែលយើងឧទោសយើងថាអល់ឡោះម៉ាសាឡីអាឡាសៃណាមូហាំម៉ាត់នៅពិបាកចិត្តតិចខុសទៅពុំមានអ្នកថាខុសតិចត្រូវទៅតិចខុសតិចត្រូវតិចខុសតិចត្រូវប៉ុន្តែបើយើងថាតាមអល់ឡោះម៉ាសាឡីអាឡាមូហាំម៉ាត់នប៊ីធានីឯសាគាត់បង្រៀនថាអញ្ចឹងឧទោសអល់ឡោះសួរមកបានឯងហ៊ានថាអញ្ចឹងយើងមានអីឆ្លើយតបបានដោយសារណាប៊ីបង្រៀនអញ្ចឹងចុះប្រសិនបើយើងថាសៃឌីណាអល់ឡោះសួរថាអ្នកឯងមិនបានឯងហ៊ានថាអញ្ចឹងយើងមានឯឆ្លើយមើលអល់ឡោះអត់មានឯឆ្លើយយ៉ាផ្លូវពាក្យអញ្ចឹងគាត់ថាណាប៊ីបើហ៊ានថាណាប៊ីអ្នកបង្រៀនណាប៊ីថាអេអញបានបង្រៀនបងអញមិនទៅត្រឹមនេះយ៉ាហ្នឹងអញ្ចឹងទាំងយ៉ាងនេះជាសំណួរមួយដែលល្អដែរបើកវងកញ្ចក់ដែលល្អអញ្ចឹងថ្ងៃនេះយើងឆ្លាស់ត្រឹមនេះហើយយើងតទៀតនៅស្អែកអ៊ីនសាអល់ឡោះហើយតវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីវ៉ាសហាប៊ីអិច្មាអ៊ី